នេះមានកម្លាំងផឹកទៅធ្វើឲ្យតសៃតសងស្រួលអាត្មាមិនដែលឃើញអ្នកផឹកស្រាមុខស្អាតជាងអាត្មាផងដោយតាបោះមួយនោះមាននាងស្រីម្នាក់គេប្រាប់ថាលោកលោកតាឯងហ្នឹងតាបោះឯងត្រូវយកខ្ញុំទេទេទេខ្ញុំមិនយកទេរក្សាសិល5បច្ចរិយធម៌នឹងយូរមកហើយគេថាយកខ្ញុំអត់ទេបើតាឯងមិនយកមកឲ្យជំរើសពីរមួយផឹកស្រាមួយទៀតត្រូវយកខ្ញុំតានឹងថៃប្រព្រឹត្តធម៌យូរហើយបើយកនាងនឹងទៅវាដូចជាមិនកើតព្រោះនាងនឹងគំរាមតាបោះនឹងស្អាតក៏មិនដឹងគំរាមតាបោះថាបើយកស្ត្រីហើយប្រកាសណាស់វានឹងប្រព្រឹត្តធម៌មិនប្រសើរអញ្ចឹងផឹកស្រាដល់ផឹកស្រាទៅមិនបងមកអីទេដល់ផឹកស្រឿងស្រឿងទៅឃើញដូចស្អាតទៅស្អាតទៅយកនាងនឹងទៅដល់ផឹកយូរយូរទៅយូរទៅយូរទៅដូចខ្វះសាច់ខ្លែមដល់ខ្វះសាច់ខ្លែមអាសัตว์នៅចិត្តនឹងឯងអាគេឲ្យសម្លាប់ក៏មិនហ៊ានអាគេឲ្យយកនាងកំមុំនឹងក៏មិនហ៊ានយកដល់តែពេលដាក់ស្រាចូលនេះឯងជាទីតាំងនៃសេចក្តីប្រមាទឲ្យខាតនៅក្នុងគ្រឿងសុខកុសលធម៌ទៅពុំស្រាមិនមានទោសទេទោសមកពីអ្នកដែលផឹកហើយឡប់មិនមានស្មារតីស្ដាប់បានទេញាតិញោមហើយផឹកស្រាគេថាឆ្ងាញ់ណាស់អានេះមានកម្លាំងផឹកទៅធ្វើឲ្យតសៃតសងស្រួលអាត្មាមិនដែលឃើញអ្នកផឹកស្រាមុខស្អាតជាងអាត្មាផងមែនមែនញោមឲ្យស្បុលហើមមកទោះគេថាអាត្មាប៊ូលីគេទៀតឡើយថាអាត្មានឹងបង្អាប់គេដល់មែនណាញោមណាហើយអ្នកផឹកស្រានេះស្ទក់ស្ទក់មែនទេញោមមែនមែនញោមកាលពីមិនទាន់ផឹកបើស្រីស្រីមិនទាន់ផឹកមិនទាន់ឆ្នះតែផឹកហើយឲ្យញ៉ែតបានស្គាល់រែមក្រហមតិចផងដាក់ឲ្យញាត់ញាត់ញាត់ប្តីក៏មិនហ៊ានជាមួយដែរហើយថាស្រាកាចហើយខ្លះផឹកស្រានឹងហើយញោមណាថ្លើមវាក្រិនដល់ក្រោមថ្លឹងទៅវាមានថ្លើមក្រិនវាចូលជំងឺថ្លើមវាពោះវាខៀវថាគេធ្វើអំពើដាក់អាត្មាគ្មានណាធ្វើអំពើដាក់ទេធ្វើអំពើដាក់តែខ្លួនឯងហ្នឹងអាអំពើផឹកស្រារាល់ថ្ងៃហ្នឹងផឹកយូរទៅបើថាស្រាអីគេផ្សេងផ្សេងយើងមិនដឹងទេព្រោះអាស្រាសអាស្រាថ្នាំហ្នឹងផឹកយូរទៅមិនញោមវាថ្លើមមានជាតិពុលថ្លើមមានទូនាទីបំលែងជាតិពុលនៅក្នុងខ្លួនប៉ុន្តែដល់តែពេលវាជាតិពុលខ្លាំងពេកថ្លើមវាទ្រាំទ្ររួចដែរឬអត់ទេញោមអញ្ចឹងវាកើតដល់ជំងឺថ្លើមហើយសុខភាពនាំឲ្យអន្តរាយឃើញទេអ្នកខ្លាំងហ្នឹងក្រដោយសារអារឿងស៊ីផឹកហ្នឹងឯងតាមពិតអាហារហូបចុកការផឹកការអីហ្នឹងគឺផឹកល្អល្អមែនទេដូចជាផឹកទឹកផឹកអាហារដែលមានជាតិបំពន់ហូបអាហារដែលមានជីវជាតិតែពេលខ្លះចង់ទៅតាមរស័កតណ្ហារបស់ខ្លួនចង់ផឹកស្រាចង់អីហ្នឹងណាអាការចង់រឹងចូលតាមទ្វារមាត់នេះនាំឲ្យក្រមែនទេញាតិញោមហើយតាស៊ីមិនគិតហើយហូបមិនគិតហើយក្រហើយហើយតាឈឺហើយលុយមានច្រើនប៉ុណ្ណាក៏មិនប្រសើរដែរមែនមែនញោមមនុស្សយើងពេលខ្លះយើងគិតថាអញតែមានលុយដឹងដឹងដឹងតែប្រសើរហើយប៉ុន្តែអាការដែលមិនមានរោគហ្នឹងគឺជាលៀបដល់ប្រសើរមែនមែនញោម